បាទសួស្តីបាទបងប្អូនអរគ្នាបាទជួបគ្នាសាជាថ្មីទៀតហើយបាទនៅក្នុងវីដេអូភាគថ្មី Unit 3 Lesson 3បាទអញ្ចឹងចូលទៅក្នុងវីដេអូមេរៀនទាំងអស់គ្នាបាទនេះបងប្អូននេះបាទ Lesson 3បាទអញ្ចឹងយើងមើលពាក្យនៅក្នុងការសន្ទនាជាមុនសិនបាទ Good morning យើងចេះហើយ class ចេះហើយ Please sit down បាទមិនមែនជាពាក្យពិបាកទេបាទពាក្យ dialogue នេះក៏មានហើយ book close បាទនេះពាក្យថ្មីក្នុងមេរៀនយើងនេះគឺពាក្យថា nervous បាទ nervous បាទ language បាទ language បាទពាក្យនេះថាថ្មីទៅចោះបាទ page បាទ repeat after me បាទ repeat ពាក្យ repeat បាទថ្មីបាទអញ្ចឹងក្នុងការសន្ទនាក្នុងភាគនេះគឺគេចូលមកដល់ក្នុងថ្នាក់ហើយបាទចូលអាណាហើយនឹង follow ហ្នឹងបាទក៏ចូលមកដល់ក្នុងថ្នាក់ហើយបាទអញ្ចឹងហើយបានគ្រូគេដាក់ teacher បាទ teacher គាត់និយាយថា good morning class បាទ class នៅកន្លែងនេះមិនមែនសំដៅលើថ្នាក់រៀនទេបាទគឺសំដៅទៅលើសិស្សទាំងអស់គ្នានៅក្នុងថ្នាក់បាទអញ្ចឹងអ្នកគ្រូគាត់ថា good morning class ដល់ student ទាំងអស់ហ្នឹងគាត់ថា good morning បាទដឹង teacher គាត់ថា please sit down here are your books new English 900 now listen to this dialogue books close ចូលណាថា hello I'm nervous hello ថា why ចូលណាថា I'm always nervous in school hello ថា why the teacher is very nice ចូលណាគាត់ឆ្លើយថា yes he is but English is hard hello ថា a new language is always hard សិស្សទាំងអស់គ្នាហ្នឹងបងប្អូនដឹងថាអក្សរ SSH នេះមានន័យថាម៉េចអត់បាទគឺគេដាក់ដៃនៅនឹងមាត់ដូចយើងដាក់ចង្អុលដៃនៅនឹងមាត់យើងធ្វើអញ្ចឹងមានន័យថាសូមឲ្យស្ងាត់ណាភាសាហ្នឹងណាបាទអញ្ចឹងជួនណាគេថា I'm sorry ដល់គ្រូនឹងគាត់ថា open your book to page 1 and repeat after me បាទអញ្ចឹងបងប្អូនអានបានទេបាទបងប្អូនព្យាយាមអានទៅបាទមើលវីដេអូនេះច្រើនសារឬក៏បងប្អូនអាចបើថាចាប់អារម្មណ៍អាចអូន download ទៅបាទ download ទុកមើលឬក៏ជាឯកសារអីចឹងទៅឬក៏បងប្អូនមានសៀវភៅហើយរត់តែសរសើរបាទអញ្ចឹងខ្ញុំណែនាំឲ្យបងប្អូន download ជាសៀវភៅមកបាទឬក៏ទិញក្នុងបណ្ណាគារក៏បានបើសិនអាចថាទិញបានបាទល្អបាទអញ្ចឹងពាក្យថ្មីរបស់យើងដូចមិញរៀបរាប់មកហើយបាទគឺ nervous repeat language បាទអញ្ចឹងពួកយើងប្រែទៅបាទ teacher គឺគ្រូនេះឯងបាទ student សិស្សបាទអញ្ចឹងលោកគ្រូគាត់អ្នកគ្រូក្នុងនេះគឺអ្នកគ្រូបាទគាត់និយាយថា good morning class ថាសួស្តីអ្នកទាំងអស់គ្នាឬក៏អរុនសួស្តីអ្នកទាំងអស់គ្នាបាទ class នេះគឺសំដៅសិស្សនៅក្នុងថ្នាក់ហ្នឹងបាទអញ្ចឹងគេថា good morning class ថាអរុនសួស្តីអ្នកទាំងអស់គ្នាដល់សិស្សគាត់ឆ្លើយតបទៅវិញថា good morning ថាអរុនសួស្តីអ្នកគ្រូបាទដល់ teacher ថា please sit down here are your books new English 900 now listen to this dialogue books close អញ្ចឹងគាត់ថាសូមអង្គុយចុះបាទ please sit down បាទសូមអង្គុយចុះទៅបាទសូមអង្គុយចុះមកបាទនេះគឺជាសភៅរបស់អ្នកទាំងអស់គ្នាបាទណាបាទគឺឈ្មោះថា New English 900 បាទគឺជាឈ្មោះសភៅយើងមិនបាច់ប្រែទេ New English 900 គឺយើងប្រែអត់កើតទេបាទយើងប្រែជាអត់កើតតែវាមិនសមន័យនឹងទេបាទវាជាឈ្មោះសភៅអញ្ចឹងយើងមិនបាច់ចាំប្រែថាភាសាអង់គ្លេសថ្មី900អីមិនបាច់ទេគឺយើងថានេះគឺជាសភៅរបស់អ្នកទាំងអស់គ្នាមានឈ្មោះថា New English 900 ឥឡូវបាទ now ឥឡូវចូលស្ដាប់ការសន្ទនានេះសូមបិទសៀវភៅបាទប្រហែលជាអ្នកគ្រូគាត់អានឲ្យស្ដាប់ឬក៏អីចឹងណាបាទ now listen to this dialogue box close បាទនេះសៀវភៅគេបិទគ្រប់គ្នាបាទអញ្ចឹងចូលណាថា hello I'm nervous បាទចូលណាថា hello ខ្ញុំដូចជាភ័យដល់ហើយនេះមានន័យថាដូចបុកពោះភ័យ
bạn bị nervous phải phơi phong o phong bạn nervous Palo I'm nervous Palo trong đôi chia phơi đo lại Palo thà why vậy nên vậy sốc sấp thế nè bạn ở trong thằng riêng dương mình dây lư thì Palo bong sợi bong bỏ chua nào ta hết ấy chua nào ta I'm always nervous in school ta nhóm tên te phơi nó không thằng riêng nó không sala riêng chứ nè ta ôi ta chô riêng đang ta phơi chẳng gì chẳng nè nhóm ôi ta chô riêng cứ phơi mà Palo ta why the teacher is very nice ta hết ấy còn chẳng cru lọ nữa nè cru cất lọ nữa nè chua nào ta yes she is but English is hard ta đừng ơi cất lọ ta bọn ta bị sao ăn lấy cứ bị ba nữa nè đọc Palo ta a new language is always hard ta riêngភាសាថ្មីហ្នឹងគឺវាតែងតែពិបាកចឹងហើយដល់សិស្សទាំងអស់គ្នាហ្នឹងប្រហែលជាមានលឺសំឡេងរំខានទៅគាត់ធ្វើមើលថាសុំស្ងាត់យ៉ាងណាភាសាហ្នឹងគឺមានន័យថាសុំស្ងាត់ចឹងជួនណាក៏គាត់ថា I'm sorry អូខ្ញុំសុំទោសផងបាទឬក៏ខ្ញុំសុំទោសដល់គ្រូគាត់ថា open your book to page 1បាទបន្ទាប់ពីស្ដាប់ការសន្ទនានឹងហើយណាបាទសភៅគឺគេបិទសភៅអញ្ចឹងអ្នកគ្រូគាត់ថា open your book to page 1 and repeat after me ថាអញ្ចឹងបើកសភៅអ្នកទាំងអស់គ្នាទៅទំព័រទី1ទៅហើយបន្ទាប់មកអានតាមខ្ញុំបាទ repeat after me បាទមានន័យថាអានតាមខ្ញុំមានន័យថាអានអត់ថាតាមបន្ទាប់ពីខ្ញុំមានន័យថាអានតាមខ្ញុំនឹងហើយណាបាទអ្នកគ្រូគាត់អានទៅយើងអានតាមអញ្ចឹង repeat after me បាទក្នុងការសន្ទនាហ្នឹងគឺមានតែប៉ុណ្្នឹងឯងបាទងាយយល់ទេបងប្អូនយ៉ាងម៉េចដែរបាទក្នុងការប្រែហ្នឹងបងប្អូនអាចទៅរួចទេឬក៏យ៉ាងម៉េចបាទបងប្អូនអាចជួយកែលម្អខ្ញុំណាបងប្អូនបាទដើម្បីខ្ញុំធ្វើឲ្យកាន់តែល្អប្រសើរជាងនេះបាទសម្រាប់បងប្អូនបាទបងប្អូនអាច comment ជួយជាយោបល់គួរធ្វើចេះឬក៏យ៉ាងម៉េចបាទដើម្បីតាមនោះយើងម្នាក់យើងមិនអាចធ្វើទៅត្រូវទាំងអស់គ្នាទេបាទបងប្អូនមើលទៅឃើញខុសឆ្គងកន្លែងណាឬក៏ត្រូវថាគូបន្ថែមកន្លែងណាបាទបងប្អូនជួយកែលម្អខ្ញុំបាទផងបាទដើម្បីល្អទាំងអស់គ្នាបាទអញ្ចឹងទេកុំឲ្យខាតពេលបាទយើងចូលទៅក្នុង substitution drill ទៅបាទនេះ substitution drill បាទអញ្ចឹងយើងបាក់ប្រែទៀតទេគឺយើងជួបញឹកញាប់ហើយអញ្ចឹងយើងយកតែប្រយោគណាដែលថាយើងត្រូវផ្លាស់ប្ដូរវាមកបាទដូចលេខ1 please sit down បាទអញ្ចឹងអាកន្លែងចំណុចខ្មៅដិតច្បាស់នេះគឺជាពាក្យឬក៏ជា clear យើងត្រូវដូរវាចេញមកអញ្ចឹងយើងដាក់ please come in ណា please come in បាទសូមអញ្ជើញចូលមកបាទហើយ please stand up បាទ stand up ក៏បាន stand up ក៏បាន please stand up ឬក៏ stand up please យើងអាចដាក់ please នេះនៅខាងក្រោយក៏បាននៅពីមុខអញ្ចឹងក៏បាន come in please ឬក៏ please come in បាទ stand up please ឬក៏ please stand up បាទអញ្ចឹងយើងមើល open your books អញ្ចឹងអាទៅនេះស្ដិតខ្មៅទាំងអស់យើងអាចដូរចេញជាប្រយោគទាំងអស់តែម្ដងយើងដាក់ថា close the door ដល់ក្នុងនេះយើងអាចដាក់ please ក៏បានដែរបាទដូចថា open your book please ឬក៏ close the door please បាទឬក៏ please close the door ក៏បានដែរណាបាទអញ្ចឹងអាកន្លែងនេះយើងដាក់ close the window please ឬក៏ open the window please បាទស្រេចតែយើងដាក់ទេបាទ open your suitcase close your suitcase បាទ suitcase បងប្អូនចេះហើយណា window បាទ door នេះគឺទ្វារ window គឺបង្អួច suitcase វ៉ាលីបាទពាក្យនេះយើងនឹងទៅជួបគ្នាម្ដងទៀតនៃពាក្យ suitcase នៅក្នុង bonus dialogue មានទៀតបាទពាក្យនេះបាទអញ្ចឹង suitcase វ៉ាលី window បង្អួច door ទ្វារបាទអញ្ចឹងយើងមើលទី3បាទ here are your books អញ្ចឹងអាកន្លែង your books ទៅនេះយើងដកចេញមក here are your new notebooks បាទ notebook គឺសៀវភៅសរសេរបាទបើ book នេះគឺជាសៀវភៅពុំបាទយើងនិយាយថាភាសាសាមញ្ញយើងថាសៀវភៅពុំចោះបាទតែបើ notebook វាជាសៀវភៅសរសេរបាទយើងមិននេះទេបងប្អូនចង់ដាក់អីក៏ដាក់ទៅកុំអោយទៅតាមអ្វីដែលខ្ញុំរៀបចំនេះគឺគិតជាការឧទាហរណ៍ទេនៅក្នុងសៀវភៅបាទអញ្ចឹង here are the tickets បាទ ticket កន្លែងនេះគឺបងប្អូនចេះការវិភាគមុនហើយបាទគឺប្រែថាសម្បត្តិបាទសម្បត្តិនេះគឺសំដៅទៅលើសម្បត្តិធ្វើដំណើរបាទដូចជាសម្បត្តិយន្តហោះសម្បត្តិរទេះភ្លើងសម្បត្តិឡានក្រុងសម្បត្តិអីក៏ដោយ
bạnคือแปลថា ticket បាទនេះបងប្អូនមើល the plane tickets ឃើញទេ here are the plane tickets ថានេះគឺជាសម្បត្តិយន្តហោះបាទនេះទេបងប្អូនណាបាទអញ្ចឹងលេខ4 now open your books អញ្ចឹងយើងដកអានេះចេញមកអានេះដាក់ now close your books now read page 1ឃើញទេបាទ now stand up បាទគឺបងប្អូនអាចដូរបានគ្រប់កលៈទេសៈទាំងអស់បាទស្រេចតែបងប្អូននឹកឃើញខ្ញុំជឿជាក់ថាតាំងពីមេរៀនសន្តានាមកវាច្រើនគួរសមដែរបាទជឿជាក់ថាបងប្អូនយល់ពីរបៀបបដូរផ្លាស់ប្ដូរពាក្យឬក៏បដូរឃ្លាបដូរប្រយោគហ្នឹងបាទបាទយើងមើលលេខ5 close your books and listen to me បាទ listen to me បងប្អូនចំណាំផងបាទដូចជាពាក្យ listen គឺ preposition វាគឺត្រូវការប្រើ to បាទបងប្អូនត្រូវចំណាំវាផងបាទអញ្ចឹងឲ្យតែ listen to បាទ listen to me listen to music listen to ស្អីក៏ដោយគឺវាត្រូវការ to បើសិនណាវាដាក់កម្មបត្តិពីក្រោយវាណាតែបើសិនណាយើងអត់ដាក់កម្មបត្តិពីក្រោយវាទេដាក់តា listen បាទណាឧទាហរណ៍ថា close your books and listen បាទបិទសៀវភៅរបស់នេះឲ្យស្ដាប់បើយើងអត់ចង់ដាក់កម្មបត្តិតែស្អីយើងចង់ដាក់កម្មបត្តិនៅពីក្រោយវាទៀតយើងត្រូវប្រើ to បាទអញ្ចឹងយើងរៀនចំណាំវាផងកិរិយាសព្ទមួយគឺវាត្រូវប្រើជាមួយ preposition ឬក៏ប្រើជាមួយស្អីផ្សេងបាទគឺយើងរៀនចំណាំតែម្ដងបាទអញ្ចឹងយើងដូរអានេះចេញយើងអាចដាក់ថាម៉េចបាទ repeat after me បងប្អូនមើល repeat ប្រើជាមួយ after បាទគឺយើងចំណាំវាអញ្ចឹងបាទអញ្ចឹងពាក្យមួយបងប្អូនបើសិនចាំទៅរៀនរបៀបប្រើ preposition របៀបប្រើអីទៀតហ្នឹងវាពិបាកអញ្ចឹងជួបពាក្យណាគឺចាំពាក្យហ្នឹងបាទអាហ្នឹងរឹតតែប្រសើរបាទអញ្ចឹងក្នុងការសិក្សាគឺអញ្ចឹងហើយបាទយើងមិនចាំបាច់ចំណាយពេលទៅមើលរបៀបប្រើ to របៀបប្រើ after អីទេបាទគឺយើងចំណាយពេលច្រើនអញ្ចឹងជួបពាក្យណាយកពាក្យហ្នឹងឲ្យចាំមក clear ហ្នឹងទៅបាទ close your books and repeat after me បាទឬក៏ repeat after me អញ្ចឹងបិទសៀវភៅរបស់អានេះបិទសៀវភៅឲ្យថាតាមខ្ញុំមិនកើតបាទវាថាតាមជាបានថាតាមមត្តទេអញ្ចឹងទៅបាទបាទនេះគឺជាការឧទាហរណ៍ទេបាទដូច listen to this dialogue ទេ close your books listen to this dialogue បាទបិទសៀវភៅឲ្យស្ដាប់ការសន្ទនាបាទអញ្ចឹងយើងមើលនេះដូចបើកសៀវភៅនេះបិទសៀវភៅទេបាទអញ្ចឹង now sit down and open your books បាទនេះទេបាទអញ្ចឹង now sit down and read lesson 2 បាទឃើញទេឥឡូវសូមអង្គុយចុះហើយអានមេរៀនទី2បាទឬក៏ listen ឃើញបងប្អូនឃើញ listen ទៅនេះគឺអត់មានដាក់ preposition ព្រោះវាអត់ដាក់កម្មបត្តិអញ្ចឹងវាត្រូវការកម្មបត្តិយើងដាក់តែប៉ុណ្្នឹងមក now sit down and listen ឥឡូវសូមអង្គុយចុះហើយស្ដាប់បាទតែប៉ុណ្្នឹងឃើញទេបាទជឿជាក់ថាបងប្អូនអាចយល់បាទអាចរីកចម្រើនទៅមុខទេបងប្អូនបាទបងប្អូនពីដើមមកធ្លាប់មានsubstitution drill ចេះទេបាទរៀនក្នុងសភៅផ្សេងហ្នឹងបងប្អូនធ្លាប់រៀនហាត់ដូរអញ្ចឹងទេបាទវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងបាទសូមអរគុណបាទសម្រាប់ការទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់បាទហើយសម្រាប់បងប្អូនដែលមិនទាន់បាន subscribe បាទសូមបងប្អូនជួយ subscribe ហើយដាក់រូបកណ្ដឹងផងដើម្បីទទួលបានវីដេអូជាបន្តបន្ទាប់បាទសម្រាប់បងប្អូនដែលបាន subscribe ហើយបាទសូមជួយបន្តការគាំទ្របាទសម្រាប់ពេលនេះបាទខ្ញុំបាទស៊ីថាសូមអរគុណសូមជម្រាបលា